YouTube ទាំងអស់គ្នាអ្នកទាំងអស់ឃើញហើយគឺខ្ញុំបាទបើកនៅ TikTok មែនទេអូខេមេរៀនថ្ងៃនេះគឺខ្ញុំចង់និយាយអំពីរកលុយតាម TikTok អញ្ចឹងរកលុយតាម TikTok នោះគឺដោយការបង្កើតនៅវីដេអូណាដោយការបង្កើតនៅវីដេអូអូខេអញ្ចឹងគឺចង់មានន័យថាបងប្អូនអាចយកវីដេអូនៅក្នុង TikTok មកឆ្នៃមកកាត់តខ្លីៗនៅលើ TikTok នៅលើដើម្បីរកលុយជាមួយនឹង YouTube ណាអូខេអញ្ចឹងអត្ថបទយើងគឺរកលុយតាម TikTok រកលុយតាម TikTok នោះខ្ញុំចង់បញ្ជាក់ថាគឺយើងយកវីដេអូនៅក្នុង TikTok ដើម្បីរកលុយជាមួយនឹង YouTube មែនទេអូខេហើយខ្ញុំបានចូលទៅដល់កម្មវិធីកាត់តកន្លឹះទេប៉ុន្តែខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាពីកន្លឹះបន្តិចពីរបៀបនៃការកាត់តនៅក្នុង TikTok តើគេកាត់យ៉ាងណាណាអូខេហើយអ្នកទាំងអស់គ្នាហើយមុននឹងចូលទៅដល់វិធីនៃការកាត់តនៃការនិយាយបង្ហាញប្រាប់អញ្ចឹងបងប្អូនទី1អ្នកទាំងអស់គ្នាត្រូវតែមើលពីរបៀបនៃការទាញយកនៅសំឡេងត្រូលបាទនៅក្នុង description ផងខ្ញុំឬក៏អ្នកទាំងអស់គ្នាអាចមើលនៅផ្ទាំង in screen នៅវីដេអូនេះដែលនឹងបញ្ចប់ទៅអ្នកទាំងអស់គ្នានឹងឃើញនៅលើវីដេអូណាអូខេហ្នឹងហើយមួយណាអ្នកទាំងអស់គ្នាអាចធ្វើការមើលពីរបៀបនៃការទាញយកនៅវាទៅណាអូខេមួយទៀតអ្នកទាំងអស់គ្នាអាចមើលពីរបៀបនៃការទាញយកភ្លេងពី YouTube ហ្នឹងហើយមិនសំឡេងត្រូលទេគឺភ្លេងពី YouTube ដោយមិនជាប់ copyright ដូចគ្នាណាអូខេអញ្ចឹងយើងអាចទាញយកភ្លេងពី YouTube មកឆ្នៃដើម្បីបង្កើតនៅវីដេអូ TikTok ហ្នឹងហើយបន្តមកទៀតអ្នកទាំងអស់គ្នាទៅមើលប្រភេទវីដេអូនៅក្នុង TikTok ណាប្រភេទវីដេអូនៅក្នុង TikTok អញ្ចឹងបើសិនជាប្រភេទវីដេអូនៅក្នុង TikTok នោះគេធ្វើការដាក់ទៅសំឡេងច្រើនណាមានន័យថាវាលើសពី1នាទីអញ្ចឹងអ្នកទាំងអស់គ្នាអាចយកមកកាត់តបានទេវាអាចជាប់នឹង copyright បើសិនជាវីដេអូនោះខ្លីវែងប៉ុន្តែដោយការយកសំឡេងគេមកធ្វើត្រាប់តាមនោះគឺវាជាប់នឹង copyright តែដោយឡែកបើសិនជាសំឡេងគេនិយាយកំប្លុកកំប្លែងដោយចេញពីសំឡេងគេផ្ទាល់នោះអ្នកទាំងអស់គ្នាអាចយកវាទៅបង្កើតជាមួយនឹង TikTok បានណាអូខេប៉ុន្តែបើសិនជាវីដេអូនោះយកភ្លេងមកប្រគេមែនតែយកបន្តិចមួយណាបន្តិចអត់ច្រើនទេមានន័យថាខ្លីណាអញ្ចឹងអ្នកទាំងអស់គ្នាអាចឆ្នៃកាត់បានណាអាចឆ្នៃកាត់បានដោយការរៀនដាក់សំឡេងត្រូលរៀនដាក់ភ្លេងពីក្នុង YouTube ខ្លះមកណាអូខេហ្នឹងហើយអញ្ចឹងខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នានឹងយល់នៅវីដេអូរបស់ខ្ញុំបាទអញ្ចឹងខ្ញុំចង់បញ្ជាក់ថាឲ្យបងប្អូនទាំងអស់គ្នាធ្វើវីដេអូ TikTok នោះគឺទី1អ្នកទាំងអស់គ្នាត្រូវតែរៀន download នៅសំឡេងត្រូលណាអូខេអាចមើលខាងក្រោម description ផងខ្ញុំឬក៏នៅលើវីដេអូមួយនេះដែលត្រូវបានបញ្ចប់មួយទៀតអ្នកទាំងអស់គ្នាត្រូវតែ download នៅសំឡេងចេញពី YouTube ដោយមិនជាប់នៅ copyright ដូចគ្នាណាអូខេសំឡេងត្រូលក៏អត់ជាប់នៅ copyright សំឡេងដែលទាញមកពី YouTube ក៏អត់ជាប់នៅ copyright ហើយបន្ទាប់មកអ្នកទាំងអស់គ្នាត្រូវតែរកមើលវីដេអូណាដែលខ្លីៗបើសិនជាវីដេអូនិយាយសំឡេងផងគេណានិយាយសំឡេងផងគេយើងកំប្លុកកំប្លែងសប្បាយនោះគឺអ្នកទាំងអស់គ្នាអាចធ្វើការកាត់បានណាបើសិនជាវីដេអូនោះយកសំឡេងដូចជាសំឡេងធ្វើជាច្រៀងដូចជារាំហើយមាននាទីវែងអ្នកទាំងអស់គ្នាកុំយកវាមកកាត់ណាយើងកាត់ខ្លីៗណាកុំយកកាត់វែងណាកាលណាកាត់វែងទៅវាអាចជប់នៅ copyright រកលុយអត់បានអូខេវីដេអូពីរបៀបនៃការរកលុយតាម YouTube បាទពីរបៀបនៃការបង្កើតនៅវីដេអូដើម្បីរកលុយជាមួយនឹង YouTube មានតែប៉ុណ្្នឹងទេហើយអ្នកទាំងអស់គ្នាអាចគិតមើលខ្លួនឯងហើយអាចឆ្នៃមើលបន្ថែមទៀតទៅបាទដើម្បីកុំឲ្យវាមានបញ្ហាទៅដល់ channel YouTube របស់យើងសំខាន់ជាងគេយើងធ្វើ YouTube គឺវាជាប់នៅ copyright zone ហ្នឹងឯងណាអូខេធ្វើវីដេអូដោយការប្រុងប្រយ័ត្នមែនទែនជាមួយនឹង TikTok នេះណាអូខេវីដេអូនេះត្រូវបានបញ្ចប់ណាមុននឹងបញ្ចប់សូមអ្នកទាំងអស់គ្នាជួយចុច Subscribe នៅ Channel YouTube របស់ខ្ញុំបាទម្នាក់មួយផងដើម្បីនឹងទទួលបានរាល់វីដេអូថ្មីៗ